នឹងហើយហើយខ្ញុំណានឹងបានអានក្នុងសង្កបាលជា10ព្រោះណាមិនមានជារឿងអីដែលត្រូវអធិប្បាយច្រើនទេតែយើងបានស្ដាប់ការសន្ទនារវាងអលារៈរបស់ជាមួយនឹងព្រះរាជាណាអលារៈរបស់នឹងគឺបានមកជាព្រះសារីបុត្រណាហើយព្រះរាជាក្នុងនគរពារាណសីគឺព្រះអង្គបានមកជាព្រះអានន្ទទាំងហ្នឹងហើយហើយសង្កបាលនិកធរាជហ្នឹងគឺបានមកជាព្រះរថាគតក្នុងការបំពេញនៅបារមីរៃលែងណាស់គ្រប់បារមីទាំង10ហ្នឹងចឹងគឺសពតែជាបារមីដ៏ក្រៃលែងក្នុងការដែលលះបង់នៅជីវិតដោយការអធិដ្ឋានទុកសូម្បីតែជីវិតក៏លះបង់ណាមិនឲ្យសាញ់មងសិលហ្នឹងហើយក្នុងទានបារមីក៏មានក្នុងសីលបារមីក៏មាននៃខមៈបារមីក៏មានបញ្ញាវិនិច្ឆ័យកិច្ចការងារដែលត្រូវធ្វើនឹងវិរិយៈជាយាមជាមួយនឹងសេចក្តីអត់ធន់ខន្តីអត់ធន់ក្នុងក្តីទុក្ខលំបាកទាំងអស់នឹងគ្រប់សង្កត់នៅក្តីក្រោតហើយព្រះអង្គបានប្រកាសសច្ចាធិដ្ឋានជាសច្ចៈបារមីហើយអធិដ្ឋានក្នុងការលះបង់នៅជីវិតមិនឲ្យខូចសិលនឹងឯមេត្តាដល់បុគ្គលដែលបានមកបៀតបៀនព្រះអង្គនឹងហើយឧបេក្ខាប្រព្រឹត្តទៅជាកណ្ដាលក្នុងការស្រឡាញ់ស្អប់ឬក៏កណ្ដាលទៅនៅក្នុងរឿងរ៉ាវដែលកើតមាននឹងដែលនាំឲ្យព្រះរាជាព្រះបរមពុរិស័ទក្នុងនគរមរភៈនឹងទៅកើតជានាគរាជនឹងដោយសារប្របីតារបស់ព្រះអង្គនឹងលះបង់រាជសម្បត្តិទៅបួសជាតបោះណានឹងបីតារបស់ព្រះអង្គនឹងបានមកជាព្រះមហាកស្សបៈទៅបួសទៅហើយចូលទៅក្នុងព្រៃទៅក្រោយមកព្រះព្រះពុរិស័ទដែលសោយរាជនឹងនាំគ្នាទៅគាល់ប្របីតានឹងក្នុងការនោះនឹងរាជមកគាល់ព្រះដាក់ធោហើយឃើញព្រះរាជាទៅក៏ប្រាយបង្គំព្រះរបស់ត្រឡប់ទៅហើយព្រះព្រះពុរិស័ទបានឃើញសម្បត្តិរបស់នេះបានដឹងថាជានាគរាជអញ្ចឹងក៏កើតលោកចិត្តមកពេលហ្នឹងត្រឡប់មកវិញហ្នឹងក៏ថ្វាយនៅមហាទានក៏ក្រឹកក៏ក្រែងហើយសោយប្រតិបង្គត់ទៅក៏កើតជាកំណើតនាគហ្នឹងឯងទាំងគាត់ណាកើតជាកំណើតនាគហ្នឹងក៏នឹកឃើញមិនសប្បាយប្រតិធុញទ្រាន់នឹងសម្បត្តិនេះនឹងទោះជាសម្បត្តិជាទឹកក៏ដោយក៏មានបំណងដើម្បីថាឲ្យបានកើតមកជាមនុស្សវិញនឹងក៏រក្សាឧបោសថ
រក្សានៅឋាននេះនឹងរឿយរឿយទៅក៏មិនបានដូចថាឲ្យបរិសុទ្ធទៅក្នុងសិលក៏ឡើងមកកាន់ដែនដីដែលព្រះតបោះជាពរាជាបិតាមកបួសនឹងទីកន្លែងនឹងអញ្ចឹងហ្នឹងហើយមកឋិតឋានរសាបោសុទ្ធទោះជាត្រូវលះបង់ជីវិតយ៉ាងណាក៏មិនឲ្យខូចសិលមិនឲ្យសៅមងសិលក្នុងកាលនោះមានពួកកូនព្រាន16នាក់នឹងឯងបានទៅចាប់ព្រះអង្គធ្វើសេចក្តីទុកដល់ព្រះអង្គនឹងដល់ក្រៃលែងយោលំពេងចាក់ដោតតាមខ្លួនព្រះអង្គនឹង8កន្លែងនាំគ្នាសែងមកហើយក្បាលព្រះអង្គនឹងអត់មានកម្លាំងងើបក៏ធ្លាក់ចុះបុកច្រមុះទៅនឹងទង្គត់ឈើខាងក្រោមនឹងគេនាំគ្នាទម្លាក់ព្រះអង្គចុះហើយយកលំពេងមួយទៅចាក់រុនច្រមុះឲ្យឆ្លុះពីម្ខាងទៅម្ខាងហើយកាត់វัวផ្ដៅសត្វបលានឹងដោតខ្លោះច្រមុះនឹងហើយទាញចំផ្ដៅម្ខាងមកខាងនឹងយកមកចងនឹងដងលំពេងនឹងឲ្យក្បាលនឹងកាច់ងើបឡើងលើវិញនឹងហើយបានទៅជួបនឹងអឡារៈរបស់ដែលក្នុងកាលនោះគឺនៅជាអ្នកជំនួញនៅឡើយឃើញអញ្ចឹងឧបនិស្ស័យមេតនឹងក៏ដោះស្រាយជាមួយពួកកូនព្រាននឹងឯងហើយក៏បានដូរដោះរបស់ច្រើនណាស់ដើម្បីឲ្យពួកកូនព្រាននឹងលេងនេករាជនឹងក៏បានសម្រេចទៅហើយនេករាជនឹងដឹងគុណអឡារៈក្ដំពីនឹងក៏បាននាំបរិវារយ៉ាងច្រើនហើយក៏មកអញ្ជើញក្ដំពីនឹងឲ្យទៅខ្សែផ្សោយសម្បត្តិទឹកក្នុងឋាននេះរបស់ព្រះអង្គនឹងបកុលនាងនេះមានអវិការ300នាងឲ្យជាភរិយារបស់អឡារៈនឹងនៅសបាយឡើងអស់មួយឆ្នាំប៉ុន្តែដោយកិច្ចសន្តានាជាមួយនឹងនេករាជនឹងប៉ុណ្ណាប៉ុណ្ណាបន្តសង្ឃបាលជាដកនឹងចឹងដើម្បីជាទីរីករាយនៃញាតិញោមប្រុសស្រីដែលសមាទាននៅបោសុតផងហើយស្ដាប់រឿងដែលព្រះអង្គទ្រង់សម្ដែងនឹងប្ររពបាសកបាសិកាក្នុងថ្ងៃឧបោសុតព្រះអង្គសម្ដែងសង្ឃបាលជាដកនឹងមិនប្ររពទៅលើភិក្ខុតតិអង្គណាទេគឺប្ររពបាសកបាសិកាក្នុងថ្ងៃឧបោសុតហើយរឿងរ៉ាវនឹងបានកិច្ចសន្ទនារវាងអឡារៈជាមួយនឹងនេកករាជនឹងធ្វើឲ្យអឡារៈភ្ញាក់ខ្លួនក៏សូមលានេកករាជនឹងឯងទោះជានេកករាជឲ្យសម្បត្តិអីក៏មិនយកបានតែបរិខាអ្នកបួសដោយនេកករាជនឹងជូនមកក្នុងដែនដីនោះបួសចឹងទៅហើយពេលមួយក៏បាននិមន្តចូលទៅកាន់ព្រះឧទ្យានក្នុងដែនកាសីនឹងក៏បានជួបនឹងព្រះរាជានឹងឯងដែល
ព្រះរាជាក្រុងពរាណសីហ្នឹងក៏បានចាប់ដើមក្នុងបីដកហ្នឹងសួរអលារៈរបស់នឹងឯងណាព្រះរាជាហ្នឹងគឺព្រះអនន្តណាហ្នឹងឯងសួរថាលោកជាអ្នកមានឱកាសនៃសរីរៈដ៏ប្រសើរមានប្រណេតថ្លាខ្ញុំសម្គាល់ថាលោកដ៏ចម្រើនជាអ្នកចេញចាកអំពីតកូលហើយបួសជាលោកអ្នកមានប្រាជ្ញាលះបង់នៅទ្របនឹងភោគៈទាំងឡាយចេញចាកផ្ទះហើយបួសតើដោយហេតុដូចម្តេចបានអលារៈរបស់នឹងថ្វាយពពួរថាបបិទ្ធព្រះរាជាជានរៈទេពអាត្មាភាពជាអ្នកបួសដោយសទ្ធាព្រោះបានឃើញវិមានរបស់នាងដែលមានអានុភាពច្រើនដោយខ្លួនឯងផងព្រោះបានឃើញផលដ៏ធំនៃបុណ្យទាំងឡាយផងផលរបស់បុណ្យនៅក្នុងឋាននាគនឹងឯងទាំងព្រះជាក៏បានសួរថាបព្វជិតទាំងឡាយមិនពោលនៅវាចាកុហកព្រោះប្រាថ្នានៅកាមឬក៏ព្រោះខ្លាចឬក៏ព្រោះតែទោសៈទេបព្វជិតមិនកុហកទេអញ្ចឹងខ្ញុំសួរហើយសូមលោកម្ចាស់ប្រាប់នៅសេចក្តីនោះសេចក្តីជ្រះថ្លានឹងកើតមានដល់ខ្ញុំព្រះអង្គព្រោះបានស្ដាប់ចង់ស្ដាប់តើយ៉ាងម៉េចទៅដែលបានទៅដល់ឋាននេះអីអីអញ្ចឹងគឺថាបព្វជិតមិនកុហកទេប៉ុន្តែគឺថាចង់ស្ដាប់ណាស់ឋាននេះនឹងយ៉ាងម៉េចបានអលារៈរបស់នឹងក៏បានទូលព្រះរាជាថាបបិទ្ធព្រះអង្គជាធំក្នុងដែនអាត្មាភាពកាលដែលនៅជាកុហកនឹងកំពុងតែដើរទៅដោយកំណងថាអាត្មាអញនឹងធ្វើនៅចំនួនក៏បានឃើញនៅភោជបុត្រគឺពួកកូនព្រៀននៅក្នុងផ្លូវនឹងឯងបានផ្សែងនឹងនេត្រីដ៏ធំមានកាយធាត់កំពុងតែនាំគ្នាសប្បាយរីករាយផ្សែងនេត្រីនឹងដើរមកនឹងបបិទ្ធព្រះអង្គជាធំជាងជន់លុះអាត្មាភាពនោះបានជួបនឹងពួកភោជបុត្រទាំងនោះហើយក៏ព្រឺរោមខ្លាចហើយក៏សួរថាមនាលពួកភោជបុត្រអ្នកនេះមានកាយគួរខ្លាចតើអ្នកទាំងឡាយនាំទៅក្នុងទីណាអ្នកទាំងឡាយនឹងយកអ្នកនេះទៅធ្វើអ្វីបានពួកកូនព្រានទាំងអស់ដែលហៅថាភោជបុត្រនឹងគឺថាជាកូនរបស់អ្នកស្រុកហ្នឹងណាឯងកូនមេស្រុកហ្នឹងគឺជាពាក្យដែលពោលសំរុំប៉ុន្តែក៏គឺជាពួកព្រានហ្នឹងឯងកូនព្រាន16នាក់ដែលបានចាប់នាគរាជហ្នឹងបានឆ្លើយថានាគដ៏ធំជាសត្វទៅដោយទ្រូងមានកាយដ៏ធាត់នេះយើងយកទៅបរិភោគព្រោះសត្វវាមានរសឆ្ងាញ់ផងក្រាស់ផងទន់ផងណែកូនអ្នកស្រុកវិទេហៈអ្នកមិនដឹងនៅរសអ្នកទីទីនេះទៅកម្មដំណើររបស់ខ្លួនហើយយកកំបិតចិញ្ច្រាំសាច់ទាំងឡាយបរិភោគរីករាយសប្បាយព្រោះថាពួកយើងជាសត្រូវចំពោះអ្នកទាំងឡាយក្នុងកាលនោះអាត្មាភាពក៏បានពោលទៅជាមួយនឹងពួកភពដ៏ធំនេះជាសត្វទៅដោយទ្រូងមានកាយដ៏ធាត់បើសិនបើអ្នកទាំងឡាយយកអ្នកនេះទៅបរិភោគ
យើងនឹងឲ្យគោបំរើ16ដល់អ្នកទាំងឡាយចំនួននេះអ្នកទាំងឡាយចូលស្រាយនេះនេះពីចំណងចោះពួកភោជិបុត្រនឹងក៏ពោលថាអ្នកនេះជាអាហារជាទីពេញចិត្តរបស់ពួកយើងណាស់តែអ្នកជាច្រើនគឺថាយើងមិនធ្លាប់បានបរិភោគទេយើងធ្លាប់តែបរិភោគនៅពោះណាពោះយើងធ្លាប់បរិភោគណាប៉ុន្តែនេះជីគឺថាមានណារសជាតិយ៉ាងណាយើងធ្លាប់បានដឹងមកថាមានរសឆ្ងាញ់ហើយយើងមិនព្រមដូរឲ្យទេក៏ប៉ុន្តែអាឡារៈរបស់អាឡារៈដែលនៅជាក្តុំពីរហ្នឹងបានប្រគល់ទ្រព្យទាំងឡាយផ្សេងផ្សេងទៀតឲ្យដល់ក្រុមគ្រួសារមាសប្រាក់កៅកងអីសម្លៀកបំពាក់អីអីច្រើនណាស់ធ្វើយ៉ាងម៉េចដើម្បីឲ្យតែគេលែងនៃអធិរាជហ្នឹងបានពួកភោជិបុត្រហ្នឹងទូលថាបបិទ្ធអាឡារៈពួកយើងនឹងធ្វើតាមពាក្យរបស់អ្នកនោះណែកូនអ្នកស្រុកវិទេហៈអ្នកចូលជាមិត្តរបស់យើងទាំងឡាយពួកភោជិបុត្រទាំងនោះក៏ស្រាយនៃអធិរាជនោះអំពីចំណងដែលគេដោតចូលទៅតាមចំណុះហើយក៏បញ្ចូលទៅក្នុងអន្តៈនោះហើយក៏បានស្រាយអាឡារៈក្តុំទីបានចាត់ចែងក្នុងការដោះស្រាយនៅចំណងនឹងគឺវัวបដៅក្តីលំពេងក្តីនឹងគឺធ្វើដោយថ្នមថ្នមព្រោះអណិតដល់នេះរាជនឹងដែលឈឺណាស់ហើយនឹងឲ្យធ្វើថ្នមថ្នមកុំឲ្យຕົកឲ្យលំបាកទៀតនោះកាលដែលនេះរាជនោះរួចពីចំណងហើយក៏មានមុខឆ្ពោះទៅកាន់បាចិនទឹះគឺទៅកាន់ទឹះខាងកើតជៀសចេញទៅមួយរំពេចនេះរាជនោះមានមុខឆ្ពោះទៅកាន់បាចិនទឹះលូនទៅមួយរំពេចមានភ្នែកពេញដោយទឹកភ្នែកហើយសម្លឹងមើលអាត្មាភាពកាលនោះអាត្មាភាពបានដើរទៅតាមក្រោយនៃអ្នកនោះហើយផ្គួងម្រាមទាំង10ពោលថាអ្នកចូលប្រញាប់ទៅចុះកុំឲ្យពួកសត្រូវចាប់អ្នកបានទៀតព្រោះថាការជួបប្រទេសដោយព្រៀនទាំងឡាយម្ដងទៀតរមែងនាំមកនៅសេចក្តីទុកអ្នកចូលទៅកាន់ទីដែលពួកខូចបុតមិនឃើញអ្នករាជនោះបានទៅកាន់អន្លង់ទឹកដ៏ថ្លាមានពួរខៀវមានកំពង់ល្អគួរជាទីរីករាយដ៏ទន់តោទៅដោយចម្ពូព្រឹកនិងវេទិសាព្រឹកជាសត្វមិនមានភ័យមានតែការរីករាយហើយក៏ចូលទៅកាន់ពិភពនេះបបិទ្ធព្រះចនន្តៈអ្នកនោះលុះចូលទៅកាន់ភពនេះហើយមិនយូរប៉ុន្មានក៏វិលមកប្រកបចំពោះមុខនៃអាត្មាភាពដោយបរិវារជាទឹកហើយបំរើអាត្មាភាពហាក់ដូចជាកូនបំរើបិតាបានពោលនៅពាក្យត្រូវចិត្តស្រួលទៅជាថាបបិទ្ធអាឡារៈលោកទុកដូចជាមាតាបិតារបស់ខ្ញុំលោកប្រកបស្មើដោយសាច់ខាងក្នុងគឺដួងហាប្រតិយជាអ្នកឲ្យនៅជីវិតជាសម្លាញ់ម្យ៉ាងទៀតខ្ញុំត្រឡប់បាននៅរិទ្ធរបស់ខ្លួនបបិទ្ធអាឡារៈសូមលោកមើលនៅនិវេសនដ្ឋានរបស់ខ្ញុំភពនេះមានចំណីច្រើនមានបាយទឹកដ៏ច្រើនដូចមិសកសារៈ
គឺទេពនគររបស់វាសវៈទេវរាជដូច្នោះឯងភពនេះនោះប្រកបដោយភូមិភាគជាភូមិមិនមានគ្រោះទុនល្អមានស្មៅដ៏ទាបមិនមានធូលីជាទីនាំមកនៅសេចក្តីជ្រះថ្លាជាទីលះបង់នៅសេចក្តីសោកបានក្នុងភពនេះនោះមានស្រះបោករណីមិនកហេងកហងមានកែវបេតូពួរខៀវមានសួនស្វាយគួរជាទីរីករាយដោយប្រពៃតាំងនៅក្នុងទិសទាំង4នៃស្រះបោករណីដើមស្វាយទាំងឡាយក្នុងអំបវណ្ណនោះមានផ្លែទុំក៏មានផ្លែស្រកៀលក៏មានផ្លែខ្ចីក៏មានក្តិបក៏មានជាឈើមានផ្លែសក់សពរដូវបបិតព្រះនរៈទេលំនៅជាវិការៈនៃមាសមានសន្ទះទ្វាជាវិការៈនៃប្រាក់មានរស្មីផ្លេកផ្លេករុងរឿងក្រៃលែងក្នុងកណ្ដាលនៃព្រៃឈើទាំងឡាយនោះដូចជាផ្លេកបន្ទោឲ្យដល់អាកាសបបិតព្រះរាជាក្នុងប្រាសាទនោះមានផ្ទះកំពូលនិងល្វែងជាវិការៈនៃកែវមណីទាំងជាវិការៈនៃមាសរុងរឿងដ៏វិចិត្រជាអនេកដែលនិមិត្តល្អហើយរឿយរឿយពេញដោយពួកនាងកញ្ញាដ៏ត្រួតត្រងដោយគ្រឿងប្រដាប់មាសសង្កបាលនគររាជនោះមានសម្បល់មិនថោកទៀតបានចាប់ដៃអាត្មាភាពមានសភាពរស់រាន់ឡើងកាន់ប្រាសាទដែលមានសសរ 1,000 មានអានុភាពខ្លាំងមិនបានដែលជាទីនៅនៃភរិយាជាមហេសីរបស់សង្កបាលនគររាជនោះនាងនារីម្នាក់មានសភាពរស់រាន់កាន់យកនៅកែវមណីដ៏ស្អាតប្រកបដោយកែវមណីដតីមានជាតិសុទ្ធជាស្ត្រីដែលនគររាជនោះមិនបាច់ទឿនក៏ក្រាលនៅអាសនៈជាវិការៈនៃកែវបេតូមានតម្លៃច្រើនលំដាប់នោះនគររាជចាប់ដៃអាត្មាភាពឲ្យអង្គុយលើអាសនៈជាប្រមុខពោលថានេះអាសនៈសូមលោកដ៏ចម្រើនអង្គុយលើអាសនៈនេះព្រោះថាបុគ្គលដែលគួរគោរពទាំងឡាយលោកដ៏ចម្រើនទុកជាបុគ្គលដែលគួរគោរពរបស់ខ្ញុំសង្ឃបាលនគររាជព្រះបរមពុរិស័ទមាននៅកតញ្ញុតាធម៌ទាំងដែលត្រូវគោរពបុគ្គលដែលគួរគោរពគឺអ្នកមានគុណចំពោះព្រះអង្គនឹងបបិទ្ធព្រះចន្ទិនត្រៈនេះគឺពោលចំពោះព្រះរាជាណាអលារៈរបស់នឹងហើយព្រះរាជាថាបបិទ្ធព្រះចន្ទិនត្រៈនាងនារីដតីមានសភាពរហ័សរហួននាំទឹកចូលមកលាងជើងអាត្មាភាពដូចជាប្រពន្ធលាងជើងផស្សដាជាទីស្រឡាញ់មាននាងនារីម្នាក់ទៀតមានសភាពរស់រាន់បានលើកនៅបាយមានសម្លរដ៏ច្រើននិងមហូបក្រៀមផ្សេងៗដោយភាជនៈជាវិការៈនៃមាសហើយបង្អោនចូលមកចិត្តបបិទ្ធព្រះភិរតៈនាងនារីទាំងឡាយបានដឹងនៅចិត្តនៃផាសដារបស់ខ្លួនហើយបំរើអាត្មាភាពដែលជាអ្នកបរិភោគរួចហើយដោយដូរតន្ត្រីទាំងឡាយនគររាជនោះប្រនិបត្តិអាត្មាភាពដោយកាមគុណចិត្តិបដល់ឧឡារិទ្ធមានប្រមាណច្រើនដល់ក្រៃលែងជាងដូរតន្ត្រីនោះព្រោះកាលហ្នឹងអាឡារៈនៅជាកុហកណាហើយអ្នកតារាជនឹងក៏បានពោលទៅនឹងអាឡារៈថាបបិទ្ធអាឡារៈភរិយាទាំងឡាយរបស់ខ្ញុំនោះ300នាក់ភរិយាទាំងអស់មានពាក់កណ្ដាលខ្លួនរាវល្អមានរស្មីដ៏ក្រៃលែងហាក់ដូចជាពួរនៃផ្កាឈូកបបិទ្ធអាឡារៈលោកចូលធ្វើសេចក្តីស្រឡាញ់ចំពោះស្ត្រីទាំងនោះខ្ញុំនឹងឲ្យដល់លោកលោកចូលឲ្យស្ត្រីទាំងនោះបម្រើចុះអាត្មាភាពបានទទួលដឹងរស់នៃកាមគុណចិត្តិបអស់មួយឆ្នាំកាលនោះអាត្មាភាពសុ
ទៀតបាននៅសម្បត្តិនេះព្រោះធ្វើនៅកម្មអ្វីព្រះអង្គបាននៅវិមានដ៏ប្រសើរដោយប្រការដូចម្តេចព្រះអង្គបានដោយមិនមានហេតុឬកើតអំពីបុគ្គលណាមួយបង្អោនមកស្វែងព្រះអង្គព្រះអង្គធ្វើដោយខ្លួនឯងឬក៏ពួកទេវតាធ្វើស្វែងបបិទ្ធនេកករាជខ្ញុំសួរសេចក្តីនេះនឹងព្រះអង្គព្រះអង្គបានវិមានដ៏ប្រសើរដោយប្រការដូចម្តេចវិមាននេះមិនមែនខ្ញុំបានដោយមិនមានហេតុទេនឹងអ្នកគរាឆ្លើយតបមិនមែនកើតអំពីបុគ្គលណាបង្អោនមកថ្វាយខ្ញុំទេខ្ញុំមិនមែនធ្វើដោយខ្លួនឯងទាំងមិនមែនទេវតាធ្វើឲ្យខ្ញុំទេវិមាននេះខ្ញុំបានដោយអំណាចនៃបុណ្យរបស់ខ្លួនជាអំពើដែលឥតបាបគឺជាបុណ្យវត្តបរិបត្តិរបស់ព្រះអង្គដូចម្តេចនឹងជាសំណួររបស់លារៈព្រហ្មចារ្យតើដូចម្តេចនេះជាវិបាកនៃកម្មដែលប្រព្រឹត្តល្អហើយដូចម្តេចបបិទ្ធនេករាជសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំវិមាននេះតើព្រះអង្គបានហើយដោយប្រការដូចម្តេចបាននេករាជឆ្លើយថាខ្ញុំជាស្ដេចឈ្មោះទុយយេធនៈជាធំក្នុងដែនមគធៈបានអានុភាពធំនឹងព្រះបរមពុរិស័ទមុននឹងជាយត់មកជានេះហ្នឹងណាជាស្ដេចធំក្នុងដែនមគធៈឈ្មោះទុយយេធនៈហ្នឹងមានអានុភាពធំខ្ញុំនោះបានដឹងច្បាស់នៅជីវិតជារបស់ថោកទាបមិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាខ្ញុំមានចិត្តជ្រះថ្លាបានឲ្យបាយនិងទឹកជាទានបរិបូរដោយគោរពក្នុងកាលនោះផ្ទះរបស់ខ្ញុំជាទីប្រជុំនៃសមណព្រាហ្មណ៍ដូចជាអណ្ដូងព្រោះថាសមណព្រាហ្មណ៍ទាំងឡាយខ្ញុំបានឲ្យឆ្អែតស្កប់ស្កល់ហើយខ្ញុំបានឲ្យផ្កាកម្រងគ្រឿងកោអូបគ្រឿងលាបប្រទីបយានលំនៅសម្ពុតសម្រាប់ស្លៀកដណ្ដប់ទីដេកបាយទឹកជាទានដោយគោរពក្នុងទីនោះអំពើនោះជាវត្តរបស់ខ្ញុំអំពើនោះជាព្រះមច្ឆរិយធម៌របស់ខ្ញុំនេះជាវិបាកនៃកម្មដែលប្រព្រឹត្តល្អហើយនោះព្រោះហេតុនោះឯងវិមាននេះទើបមានចំណីដ៏ច្រើនមានបាយនិងទឹកដ៏ច្រើនដែលខ្ញុំបានហើយលារៈក៏បានសួរបន្តទៅថាវិមាននេះសម្បូរដោយការរំទាំងសម្បូរដោយការច្រៀងតាំងនៅអស់កាលយូរតែមិនទៀងទាត់សោះទេពួកអ្នកមានអានុភាពតិចមិនមានតែជារមែងបៀតបៀនព្រះអង្គដែលមានអានុភាពច្រើនមានតែជាបបិទ្ធព្រះអង្គមានចង្កូមជាអាវុធព្រះអង្គមកលុះក្នុងកណ្ដាប់ដៃនៃពួកផោជាបុត្រតើព្រោះអាស្រ័យអ្វីព្រោះហេតុអ្វីដែលជារបស់ព្រះអង្គទៅតាមភ័យដ៏ធំឬពឹសរបស់ព្រះអង្គទៅតាមគល់ថ្មិញឬបបិទ្ធព្រះអង្គមានចង្កូមជាអាវុធព្រះអង្គដល់នៅសេចក្តីលំបាកក្នុងសំណាក់នៃពួកផោជាបុត្រគឺពួកព្រានទាំងឡាយនោះតើព្រោះអាស្រ័យអ្វីព្រោះហេតុអ្វីសុនេហ្នឹងដែលមានរិទ្ធម្លឹងហ្នឹងហើយមិនបានជាត្រូវទទួលនៅសេចក្តីទុក្ខលំបាកនៅពេលដែលគេចាប់វាយដំចាក់ដោតដោយលំពេងសែងទៅហ្នឹងតើរិទ្ធរបស់ព្រះអង្គហ្នឹងវាទៅតាមភ័យហ្នឹងភ័យហ្នឹងវាអស់រិទ្ធអស់អំណាចទៅឬបាននេះហ្នឹងឆ្លើយថាដែលជារបស់ខ្ញុំមិនមែនទៅតាមភ័យដ៏ធំទេដែលជាគឺពឹសរបស់ខ្ញុំពួកផោជាបុត្រទាំងនោះមិនអាចនឹងបៀតបៀនបានឡើយធัวទាំងឡាយរបស់សប្បុរសសម្ដែងល្អហើយជាធัวលះបង់បានដោយក្រដោយច្រាំងសមុទ្របបិទ្ធអលារៈខ្ញុំរក្សាឧបោសថក្នុងថ្ងៃទី14និងថ្ងៃទី15ជានិច្ច
្រានោះពួកផោជាបុត្រ16នាក់កាន់ខ្សែនិងអន្ទាក់ដមំដើរមកព្រានទាំងឡាយទំលាយសរីរៈយកខ្សែខ្លោះច្រមុះហើយសែងនំយកខ្ញុំទៅខ្ញុំញ៉ាំងអបោសុទ្ធមិនឲ្យកំរើកខ្ញុំអត់ទ្រាំនៅសេចក្តីទុកទាំងនោះពួកផោជាបុត្រទាំងនោះបានឃើញព្រះអង្គជាអ្នកបរិបូរដោយកម្លាំងនិងសម្បល់ក្នុងផ្លូវជាទីដើរទៅនៃបុគ្គលតែម្នាក់ព្រះអង្គជាអ្នកចម្រើនដោយសេរីនិងបញ្ញាបបិទ្ធនេតរាជព្រះអង្គខំប្រឹងធ្វើតបៈធัวតើដើម្បីអ្វីនិងអលារៈនឹងសួរបន្តទៅទៀតហើយព្រះអង្គខំប្រឹងតបៈធัวខំធ្វើបោសុតនឹងដើម្បីអីបានអ្នកតរាជនឹងឆ្លើយថាបបិទ្ធអលារៈខ្ញុំធ្វើតបៈមិនមែនព្រោះហេតុនៃបត់មិនមែនព្រោះហេតុនៃទ្រពមិនមែនព្រោះហេតុនៃអាយុទេខ្ញុំប្រាថ្នាចំពោះកំណើតនៃមនុស្សព្រោះហេតុនោះបានជាខ្ញុំប្រឹងប្រែងប្រព្រឹត្តតបៈធัวគឺដើម្បីឲ្យបានកើតជាមនុស្សព្រះអង្គមានចក្ខុក្រហមមានរស្មីព្រមព្រាតមានខ្លួនប្រដាប់ហើយមានសក់និងពុកមាត់កាត់កោហើយលាបហើយដោយក្លិនចន្ទក្រហមហើយញ៉ាំងទឹះទាំងឡាយឲ្យភ្លឺច្បាស់ដូចជាសត្វកន្ធប់ដូចជាស្ដេចនៃកន្ធប់ព្រះអង្គដល់នៅរិទ្ធដោយរិទ្ធនៃទេវតាមានអានុភាពធំប្រកបដោយកាមទាំងពួងបបិទ្ធនេតរាជខ្ញុំសូមសួរនៅសេចក្តីនោះចំពោះព្រះអង្គថាមនុស្សលោកប្រសើរជាងភពនេះនោះតើដោយហេតុដូចម្តេចបានជាព្រះអង្គសុខចិត្តលះបង់ជីវិតប្រព្រឹត្តតបៈធัวរក្សាសិលនឹងមិនឲ្យសៅម៉ងនឹងដើម្បីដោយហេតុត្រឹមតែកើតជាមនុស្សតើមនុស្សនឹងវាប្រសើរអីទៅបើសម្បត្តិរបស់ព្រះអង្គនឹងមានអានុភាពធំជាសម្បត្តិទឹកដល់ម្លឹងព្រះអង្គនឹងដូចជាស្ដេចនៃកន្ធពអញ្ចឹងហើយហ្នឹងហើយស្បតែព្រះអង្គប្រាថ្នាសម្បត្តិមនុស្សហ្នឹងបានអ្នកតរាឆ្លើយថាបបិទ្ធអលារៈសេចក្តីបរិសុទ្ធក្តីការសង្រួមក្តីវាចាក់មនុស្សលោកហើយរមែងមិនមានឡើយខ្ញុំបើបានកើតនៅក្នុងកំណើតមនុស្សហើយនឹងធ្វើនៅទីបំផុតនៃជាតិនិងមរណៈនឹងគឺជាការព្យាករក្នុងកំណើតមនុស្សដែលប្រព្រឹត្តទៅដើម្បីបំពេញបារមីឲ្យបានជាព្រះសម្មាសម្ពុទ្ធនឹងឯងទៅខ្ញុំនៅក្នុងសំណាក់អានិពេរបស់ហលារៈណាខ្ញុំនៅក្នុងសំណាក់នៃព្រះអង្គអស់មួយឆ្នាំហើយព្រះអង្គក៏បានទំនុកបម្រុងដោយបាយនិងទឹកបបិទ្ធនេតរាជខ្ញុំសូមលាត្រឡប់ទៅវិញបបិទ្ធព្រះជនន្ទៈខ្ញុំឃ្លាតពីមនុស្សលោកយូរហើយនឹងគឺហលារៈនឹងស្ដាប់ទៅភ្ញាក់ខ្លួនណាភ្ញាក់ថានេតរាជនឹងមិនគិតខ្វល់ពីទ្រព្យសម្បត្តិសម្បីទៅជីវិតដើម្បីឲ្យបានកើតមកជាមនុស្សហើយចូលយើងកើតជាមនុស្សស្រាប់ហើយនឹងមកសប្បាយរីករាយជាមួយនឹងសម្បត្តិនេះដែលដូចជាកំហាដូចគេស្រោះចោលអញ្ចឹងដូចនេះដែលលះបង់ចោលហើយឯងមកសប្បាយរីករាយអស់មួយឆ្នាំតទេទៅហ្នឹងឯងចោលកំណើតដែលបានកើតមកជាមនុស្សហ្នឹងហើយព្រះអង្គលះបង់សម្បត្តិទាំងអស់នឹងសម្បីទីជីវិតអត់ធន់ដើម្បីឲ្យបានកើតក្នុងកំណើតមនុស្សដោយអាស្រ័យការរសាអបោសុតហើយយើងមកខ្ជាយកំណើតមនុស្សដែលនេតរាជនឹងបានដោយលំបាកបានដោយក្រអញ្ចឹងណាមិនងាយបាននៅកំណើតជាមនុស្សអញ្ចឹងហើយច្រាប់តែមកខ្ជាយចោលអស់មួយឆ្នាំអញ្ចឹងទៅសុំលាទៅវិញហើយនេះហ្នឹងក៏សួរថាម៉េច
កូននិងប្រពន្ធនិងពួកជនអ្នករស់នៅដោយសារខ្ញុំបានព្រៀនប្រដៅជានិច្ចឲ្យបម្រើលោកតើនរណាមួយដែលមិនបានថែទាំលោកខ្លះឬបបិទ្ធអលារៈព្រោះថាខ្ញុំមានការស្រឡាញ់ពេញចិត្តចំពោះការជួបប្រទេសនៅលោកព្រោះការដែលរស់នៅជាមួយសប្បុរសដូចលោកនោះខ្ញុំមានសេចក្តីសុខណាស់ហើយនរណាមួយធ្វើឲ្យលោកតោះចិត្តបានជាទៅវិញអញ្ចឹងបានអលារៈនឹងពោលថាបបិទ្ធនេកករាជដូចយ៉ាងកូនជាទីស្រឡាញ់របស់មាតានិងបិតាដែលមាតាបិតាបានថែរក្សាហើយឲ្យនៅក្នុងផ្ទះការនៅរបស់ខ្ញុំនេះប្រសើរជាងការនៅជាមួយនឹងកូនទាំងអស់នោះទៅទៀតព្រោះថាចិត្តរបស់អ្នកជ្រះថ្លាចំពោះខ្ញុំដល់អញ្ចឹងទៅបាននេកករាជនឹងឲ្យកែវមណីពួរក្រហមអាចឲ្យសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងទាំងអស់កែមណីរបស់ខ្ញុំមានពណ៌ក្រហមជាគ្រឿងនាំមកនៅទ្រព្យលោកចូលយកកែមណីដ៏ថ្លៃថ្លានេះទៅផ្ទះរបស់ខ្លួនចុះលោកបាននៅទ្រព្យហើយចូលទុកកែមណីនោះក្នុងពាងទឹកបានអលារៈនឹងអត់យកអត់យកអីទាំងអស់សូមតែបរិខាទៅបួសហើយក៏បានបួសហើយនឹងឯងចឹងដែលអ្នករាជនឹងជូនមកហើយក៏ឲ្យអ្នកនឹងត្រឡប់ទៅវិញព្រះអង្គក៏បួសហើយក៏បានមកជួបនឹងព្រះរាជានឹងឯងហើយក៏បានពោលជាមួយនឹងព្រះរាជាបន្តទៅទៀតបបិទ្ធព្រះរាជាកាមគុណទាំងឡាយសូម្បីជារបស់មនុស្សអាត្មាភាពបានឃើញហើយថាជារបស់មិនទៀងមានសេចក្តីប្រែប្រួលជាធម្មតាលោកអាត្មាភាពឃើញទោសក្នុងកាមគុណទាំងឡាយទៅបួសដោយសទ្ធាបបិទ្ធព្រះរាជាមនុស្សទាំងឡាយក្មេងក្តីចាស់ក្តីកាលមានសរីរៈបែកធ្លាយហើយរមែងធ្លាក់ចុះដូចជាផ្លែឈើទាំងឡាយដូច្នោះដែរអាត្មាភាពឃើញហេតុនោះហើយទៅបានជាចេញបួសសម្មញ្ញគុណគឺបព្វជិយជាធัวប្រតិបត្តិមិនខុសជាធัวដល់ប្រសើរបានព្រះរាជាស្ដាប់បានជ្រះថ្លាបានមានព្រះរាជអង្ការថាពួកជនណាមានប្រាជ្ញាជាពហុសោតជាអ្នកគិតនៅហេតុដ៏ច្រើនពួកជននោះបុគ្គលក៏បីខ្សែគប់បបិទ្ធអលារៈរបស់ខ្ញុំនឹងធ្វើនៅបន់ដ៏ច្រើនព្រោះបានស្ដាប់នៅពាក្យរបស់អ្នកករាជផងបានស្ដាប់នៅពាក្យរបស់លោកផងអលារៈរបស់ក៏បានពោលបង្ហើយចុងក្រោយថាពួកជនណាមានប្រាជ្ញាជាពហុសោតជាអ្នកគិតនៅហេតុដ៏ច្រើនពួកជននោះបុគ្គលក៏បីខ្សែគប់បបិទ្ធព្រះរាជាព្រះអង្គទ្រង់ព្រះសម្ដាប់ពាក្យរបស់អាត្មាភាពនឹងនេះហើយសូមព្រះអង្គធ្វើនៅបន់ដ៏ច្រើនចុះកាលនោះឯងអលារៈរបស់បាននៅក្នុងព្រះរាជឧទាននឹងឯងប្រមាណជា3ខែក៏ត្រឡប់មកកាន់ដែនដីនៃព្រៃហើយនៅពៀនចម្រើនព្រហ្មវិហារធัวសម្រាប់ឈានហើយសម្លឹងកសិនអីអីទៅតាមឧបនិស្ស័យដែលមាននឹងហើយក៏ទៅកាន់ព្រហ្មលោកទៅហើយព្រះរាជាក៏តាំងនៅក្នុងទៀនសិលភាវនារបស់ព្រះអង្គក៏បានទៅកាន់ទេវលោកអលារៈរបស់ទៅកាន់ព្រហ្មលោកឯចំណែកនេកករាជព្រះបរមពុរិស័ទនឹងបានរក្សានៅឧបោសថជាបន្តទៅទៀតអស់ពីជនព្រះអង្គក៏បានបំពេញនៅបំបារមីគ្រប់គ្រាន់ហើយក៏បានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងឯងទាំងដូច្នេះក្នុងសេចក្តីនៃបជាដកនឹងគឺយើងស្ដាប់បានសពគ្រប់ហើយគឺអ្វីដែលយើងកំពុងតែមាននឹងគឺជាសម្បត្តិដ៏បានណាដោយក្រជាសម្បត្តិដែលយើងអាចប្រើប្រាស់ជាដើមទុនបំពេញនៅបុណ្យបារមីសពគ្រប់ទាំងអស់អញ្ចឹងគឺថាយើងមានឱកាសបានប្រើប្រាស់ជីវិតនឹងឯងក្នុងការបំពេញ
នៅឧបោសថក៏ដូចជាការដែលពុទ្ធបរិស័ទនឹងបានសិក្សាព្រះធម៌ជាប្រយោជន៍ដើម្បីឲ្យបានជាអ្នកភ្ញាក់ក្នុងការត្រាស់ដឹងនៅសច្ចធម៌ហើយត្រូវអស់បញ្ហាក្នុងសុបិនមិនមានកង្វល់ក្នុងលោកនៃគំនិតលោកនៃគំនិតវានៅតែមានអញ្ចឹងណាប៉ុន្តែប្រភេទនៃចិត្តដែលគិតហ្នឹងគឺស្ងប់រងាប់លោកក៏អស់បញ្ហាទៀតអញ្ចឹងសេចក្តីទាំងអស់នេះសូមឲ្យពុទ្ធបរិស័ទបានជ្រះថ្លានិងភ្លឺស្វាងនៅក្នុងប្រាជ្ញាស្មារតីហើយនឹងបានឃើញនៅធัวដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងដោយអំណាចនៃស្មារតីដែលភ្លឺស្វាងអុចនៅប្រទីបគឺបញ្ញាទាំងសូមអនុមោទនីទាំង